ហាឡេលូយ៉ាក្នុងព្រះនាមព្រះយេស៊ូវបាទកិច្ចរៀនជ្រៀងចម្រៀងសរសើរកានដល់ព្រះយេស៊ូវចំណុចថ្ងៃនេះគឺរៀនជ្រៀងជាមួយគ្នាដល់បទលេខ234អោសូមលើចិត្តព្រះអង្គអញ្ចឹងបងប្អូនមើលជាមួយគ្នាជើងរៀនជ្រៀងជាមួយគ្នាដល់បទលេខ234ជីធានមែនហើយលៀនស៊ីឆាងស៊ឺចានមីសឺនទីលៀងបាយសានសុសសោអញ្ចឹងបងប្អូនឃើញហើយអញ្ចឹងឥឡូវនេះគឺយើងស្ដាប់ភ្លេងមួយដងណាអញ្ចឹងគឺស្ដាប់ភ្លេងចោលមួយដងសិនមិនសៀនធីងកាន់ថាន់ឈីងអ៊ីសឺអរគុណព្រះយេស៊ូវអញ្ចឹងទីទៀនគឺមករៀនជ្រៀងជាមួយគ្នាអញ្ចឹងនៅនេះបងប្អូននឹងមើលជាមួយគ្នាសិនណានៅបទលេខ234នៅទីនេះជាបងប្អូនមើលចម្រៀងនៅខាងឆ្វេងណាបាទខាងឆ្វេងខាងលើបងប្អូនមើលឃើញអក្សរ G ណាពំមើលលេខ 6/8 ណាអញ្ចឹងនៅក្នុងមានន័យថានៅក្នុងមួយអក្សរបើគ្មានអីចុចមានអីគូពីក្រោមគូពីខាងក្រោយទេអញ្ចឹងគឺសំឡេងវាគឺ2វាសំឡេងវាគឺ2ណាបាទគឺសំឡេងវាគឺ2ដងណា1 2គឺ2បែបនេះណាអញ្ចឹងនៅទីនេះគឺបងប្អូនមើលជាមួយគ្នាណាមើលកន្លែងដែលចុចអញ្ចឹងគឺណែនាំខ្លះខ្លះសិនអញ្ចឹងបងប្អូននឹងមើលជាមួយគ្នានៅជួរដល់ជួរទី1អញ្ចឹងគឺមានមីហើយមានចុចមួយទៀតណាអញ្ចឹងមីហ្នឹងគឺសំឡេងរបស់វាគឺសំឡេងវាគឺ2ណាអញ្ចឹងសំឡេង2ដងអញ្ចឹង2ដងចុច1គឺបូកនឹងខ្លួនឯងកន្លះអញ្ចឹងមានន័យថា2បូកនឹងកន្លះណា2កន្លះទៅគឺ1អញ្ចឹង2បូក1គឺ3ណាសំឡេងហ្នឹងគឺ3ណា1 2 3បានជ្រៀងបន្តទៀតអញ្ចឹងគឺជ្រៀងរៀងយឺតបន្តិចបាត់នេះណាអញ្ចឹងម្ដងមកទៀតនៅខាងក្រោយកន្លែងប្រអស់កន្លែងជួរទី1ដដែលអញ្ចឹងមើលពាក្យថារ៉េរ៉េចុចរ៉េហើយមានលេខ0គូពីក្រោមទៀតអញ្ចឹងនៅកន្លែងនេះកន្លែងរ៉េនៅទីនេះអញ្ចឹងគឺជ្រៀងមាន5សំឡេងណាអញ្ចឹងកន្លែងលេខ0នេះគឺសម្រាប់ណាអញ្ចឹងសម្រាប់ហ្នឹងគឺសម្រាប់មួយផាច់សម្រាប់មួយពេលពីពោះ0គូសពីក្រោមណាអញ្ចឹងគឺសំឡេងគឺត្រូវបានសំឡេងគឺ2គឺសល់តែ1ទេអញ្ចឹងគឺមួយសំឡេងណាអញ្ចឹងគឺតែប្រាប់ខ្លះខ្លះឥឡូវនេះចាប់បានជ្រៀងជាមួយគ្នាអញ្ចឹងឥឡូវគឺជ្រៀងដូរីមីជ្រៀង2ដងសិនចៃបើមើលឡាយឆាងកើព្រូលៀងស៊ឹកអញ្ចឹងជ្រៀងដូរីមី2ដងជាមួយគ្នាមួយMi re to la la
Amen អរគុណព្រះអញ្ចឹងគឺបានជិះពីរដងហើយអញ្ចឹងបងប្អូនគឺព្យាយាមចំណាំជាមួយគ្នាព្រោះបទបទនេះធ្លាប់បានជិះជាមួយគ្នាច្រើនដងហើយក៏បងប្អូនយើងក៏ចេះដែរគាត់តែមានការបដូរនៅហៅថាអក្រវិរុទ្ធបដូរនៅអសរភ្លេងអញ្ចឹងថាទំនុកគឺនៅដដែលអញ្ចឹងគឺនៅដដែលអញ្ចឹងគឺការជិះគឺមានថាឆាប់ចាប់បានចាស់ឆាប់ចេះអញ្ចឹងឥឡូវនេះគឺនៅតែជិះបន្តទៀតអញ្ចឹងបងប្អូនចំណាំជាមួយគ្នាកន្លែងដែលប្រអស់ណាកន្លែងដែលឈប់កន្លែងដែលប្រអស់អញ្ចឹងគឺព្យាយាមចំណាំហើយព្យាយាមជិះជាមួយគ្នាអញ្ចឹងឥឡូវគឺជិះម្ដងទៀតជើងគឺជិះដូរីមី2ដងទៀតប៉ុន្មានឆាងកើភូលៀងស៊ឹជាគឺសង្ឃឹមថាបងប្អូនគឺងាយនឹងការចាប់បានចុងបទនេះគឺជ្រៀងម្ដងហើយម្ដងទៀតអញ្ចឹងគឺมันពិបាកទេប៉ុន្តែមើលឃើញកន្លែងដែលប្រអស់ណាអញ្ចឹងកន្លែងដែលប្រកន្លែងដែលប្រអស់1 2 3 4 5ណាសម្រាប់មួយទៀតណាហើយបានចូលចាប់ដើមមកខាងលើវិញអញ្ចឹងនៅខែនៅបន្ទាត់នៅចុងក្រោយណាអញ្ចឹងគឺបងប្អូនមើលឃើញនៅកន្លែងចុងក្រោយនេះគឺតោនៅកន្លែងនេះមែនទេអញ្ចឹងគឺសម្លេងគឺ5ពេលឯណោះណាអញ្ចឹងគឺ5ពេលហើយសម្រាប់បន្តិចហើយសម្រាប់តាមផាច់ទេគឺមកចាប់នៅខាងលើវិញណាមកជើងទី1ចប់ណាគឺចូលជួរទី2អញ្ចឹងឥឡូវនេះគឺជ្រៀងម្ដងទៀតអញ្ចឹងនៅតែជ្រៀងដូរីមីដដែលដើម្បីបងប្អូនរៀនកាន់តែស្ទាត់ជាមួយគ្នាហើយព្យាយាមចំណាំណាចំណាំអសរភ្លេងបន្តិចទៀតយើងនឹងជ្រៀងអសរខ្មែរពេលដែលជ្រៀងអសរខ្មែរអញ្ចឹងត្រូវមើលទៅលើអសរភ្លេងឡាយហ្នឹងគឺប្រមាណផាច់ណាលឿនឬក៏យឺតអញ្ចឹងគឺជ្រៀងអសរខ្មែរតែយើងប្រៀបទៅណាជាផ្ទឹមជាមួយនឹងអសរភ្លេងអញ្ចឹងឥឡូវនេះគឺច្រៀងអសរភ្លេងម្ដងទៀតគឺច្រៀងទាំង4ជួរនេះតែម្ដងសិនចៃប្រមាណឆាងកើភូឈៀមពូឈៀមពូអ៊ីសឹកយកសឹកជាអញ្ចឹងគឺច្រៀងទាំង4ជួរនេះតែម្ដងMe, re, do, do, la, la
ញ្ជើញបានជាប្រមាណដងហើយអញ្ចឹងឥឡូវនេះមកជ្រៀងខ្មែរជាមួយគ្នាអញ្ចឹងជ្រៀងខ្មែរអញ្ចឹងខ្មែរយើងជ្រៀងពីរជួរតែម្ដងជួរទី1និងជួរទី2សិនឆៃប្រមាណឡាឆាងកើស៊ឺទី1ជាហានទី2ជាជាគឺជ្រៀងជួរទី1ជួរទី2អញ្ចឹងជ្រៀងអក្សរខ្មែរណាអញ្ចឹងគឺឥឡូវនេះជាបាន2ជូហើយអញ្ចឹងយើងច្រៀងបន្តទៀតវាជូទី3និងជូទី4មែនសិតខាងកើសឺទី3ហានទី4ជាគឺយើងជ្រៀងម្ដងទៀតគឺជ្រៀងទាំង4ជួរតែម្ដងជុំទៅមើលឥឡូវនេះគឺជ្រៀងសរខ្មែរជាមួយគ្នាជ្រៀងទាំង4ជួរប្រហែលឆាកើសឺជាពុអ៊ីសឺ
ជាងលើនៃការរៀបជ្រៀងមកដល់ចំណុចនេះជើងគឺសម្រាប់បងប្អូនជើងបន្ទាប់ពីនេះតើបងប្អូនអាចរៀនស្ដាប់ខ្លួនឯងឬក៏រៀបជ្រៀងហើយព្យាយាមចំណាំជាមួយគ្នាជើងគុណព្រះយេស៊ូវអ្វីដែលដឹកនាំរៀបជ្រៀងនៅថ្ងៃនេះមកដល់ពេលនេះក៏សូមថ្វាយស្រីរបស់ទៅកាន់ព្រះយេស៊ូវ